បូជាថ្វាយព្រះលះបង់តណ្ហានៅពេលខ្លះយើងរួញរាមិនហ៊ានបរិច្ចាគលះបង់បូជាថ្វាយចំពោះព្រះរតនត្រ័យនៅអ្វីៗដែលយើងគិតថាវាជារបស់យើងហើយយើងកំពុងតែពេញចិត្តផងដែរប៉ុន្តែចំពោះអ្នកដែលដឹងច្បាស់នូវគុណព្រះរតនត្រ័យតែងគិតយល់ថាបើព្រះពុទ្ធព្រះធម៌និងព្រះសង្ឃមិនសមគួរនឹងទទួលនៅអ្វីៗដែលយើងពេញចិត្តនោះទេតើសមគួរសម្រាប់អ្នកណាទៅវិញសម្រាប់ទុកឲ្យភ្លើងឆេះចោលខូចចោលឬក៏ខ្លួនឯងទៅគួរមនុស្សយើងជាអ្នកចាញ់ឬមិនទាន់ឈ្នះដូច្នេះសមគួរតែទទួលយកនៅព្រះពុទ្ធោវាទប៉ុណ្ណោះមកទូមានចិត្តឲ្យច្រើនហើយសមគួរតែប្រាថ្នាយ៉ាងតិចបំផុតនៅបច្ច័យ4សម្រាប់រស់ឯបុគ្គលដែលសមគួរនឹងទទួលនៅអ្វីៗទាំងអស់ក្នុងលោកគឺអ្នកឈ្នះដោយពោលដោយចំពោះគឺព្រះសម្មាសម្ពុទ្ធ